ក្តីជាចំនងដៃមានស្ងួនពីស្រស់ឡាញ់នៃអូនជ្រាយដូចក្រមួនចិត្តទន់រំលាយស្នេហ៍បងគ្រប់មាត់អូនថាស្រឡាញ់បញ្ចាំក្រោយខ្នងចាំភិបក្បត់ចុងខ្នងអូនសុំលាប់បងស្មងត្រង់រលាយតាមខ្យល់ស្ដាយពីស្រលាញ់អូនបានដឹកកំផ្លាញ់បងចាញ់គ្មាននៅសេសសល់ចាញ់ស្រីសំណល់មិនគួអូនប្រាបិចក៏តិញខ្វល់ផុតក្តីសង្ឃឹមបងប្អូនទាំងអស់គ្នាពួកកុម្មុយនីសហើយនឹងកងទ័ពរំដោះនឹងវាយចូលមកភូមិឡាវជិញរបស់យើងដល់ពេលនោះបងប្អូនប្រកាសជាមានគ្រោះថ្នាក់ជាមិនខានខ្ញុំមកជួយបងប្អូនទាំងអស់គ្នាពួកកុម្មុយនីសហើយនឹងកងទ័ពរំដោះគេទាមទារយកទ្រព្យសម្បត្តិដើម្បីចែកគ្នាប្រុសប្រុសគេសម្រាប់ចោលសេះសេះគេទុកប្រើចំណែកក្មេងក្មេងគេយកទៅបោះចោលនៅជើងភ្នំឲ្យចោលស៊ីសោះដល់មលឹកផងគេធ្វើអញ្ចឹងមិនដែរទេបងប្អូនអ្នកសោកទាំងឡាយសូមបងប្អូនឡើងលើភ្នំអ៊ូឡុងជាមួយនឹងខ្ញុំនៅទីនោះមានអាហារហូបចុកគ្រប់គ្រាន់នៅពេលដែលកងទ័ពជាតិនិយមយើងវាយបោកទៅលើដីគោកបានជោគជ័យហើយគ្រួសារនីមួយៗនឹងមានប្រាក់រង្វាន់ទៀតផងពិតជាអញ្ចឹងបាទពិតជាអញ្ចឹងទៅជួយសោកហើយស៊ឺបាទនោះបងប្អូនអ្នកសោកទាំងឡាយឡើងលើភ្នំទៅបងប្អូនមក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 ឡើងលើភ្នំជាមួយនឹងយើងខ្ញុំទៅខ្ញុំមិនទៅខ្ញុំមិននៅក្នុងរូងភ្នំទេពួកខ្ញុំសុកចិត្តស្លាប់នៅក្នុងផ្ទះមិនទៅទេយាយកាចាចង់ស្លាប់ឯទេកាចាចង់ងប់អេផ្ដេសផ្ដាស់មែនបាទលោកម្ចាស់ហើយស៊ឺបាទអៀវលយីឡើងលើភ្នំទៅហើយប្រាប់បងប្អូនយើងឆែកឆេរតាមផ្ទះឲ្យតែមនុស្សនៅរស់ទៅតែបញ្ជូនឡើងលើភ្នំទាំងអស់តើទៅជួយទៅជួយទៅឡើងលើភ្នំទេខ្ញុំមិនឡើងលើភ្នំទេទៅខ្ញុំទៅខ្ញុំមិនទៅខ្ញុំមិនទៅទេទៅណាទៅណាទៅមែនដឹកស្មានថាសបាយខ្លាចទៅជាទុកសោះបេសកជនមានការអីប៉ិតមែនវិសុយើងមិនអាចធ្វើអ្វីកើតតែថ្មពិលយើងអាចយកមកសាប់វិសុបានសេចក្តីប្រកាសព័ត៌មានលោកនាយករដ្ឋមន្ត្រីជួយអ៊ីតឡាយនៃសាធារណរដ្ឋប្រជាមានិតចិនបានចេញសេចក្តីប្រកាសរបស់គោលការណ៍នៃច្បាប់តុលាការកំពូលស្ដីពីសកម្មភាពទាំងឡាយដែលប្រឆាំងនឹងក្រុមចលនាតស៊ូឯងស្ដាប់វិសុតែបានបានទេបារម្ភទឹកដីនឹងបញ្ចប់សង្គ្រាមនាពេលឆាប់ៗនេះប៉ុន្តែចំពោះមុខនៅក្នុងតំបន់ខ្លះដែលមិនទាន់បានរំដោះទាំងស្រុងកងទ័ពបែកបាក់របស់បក្សជាតិនិយមដែលស្ថិតនៅក្រោមការបញ្ជារបស់ពួកក្បត់កំពុងតែប្រព្រឹត្តអំពើហិង្សាសហប្រៃផ្សៃប្រឆាំងនឹងកងទ័ពចលនាតស៊ូនិងប្រជាជននៅក្នុងនោះតែទៅប្រចាំការនៅខាងក្រៅកុំឲ្យអ្នកណាចូលមកសោះក្នុងមូលដ្ឋានមួយចំនួនបញ្ចុះបញ្ចោប្រជាជនឲ្យធ្វើការប្រឆាំងនឹងរដ្ឋាភិបាល
ព្រមទាំងធ្វើឲ្យខូចសន្តិភាពនិងសន្តិសុខសង្គមទាំងស្រុងរៀបចំរៀបការទៅអ្នកនាងអត់មានខ្មោចមិនអាចធ្វើអ្វីបានទេនៅក្នុងការបង្ក្រាបកត្រាទៅបាត់ចាជនប្រព្រឹត្តអំពើខុសខើទាំងនេះកងទ័ពកុម្មុយនីសបញ្ជូនកងទ័ពខ្នាតធំកំពុងតែធ្វើការឡោមព័ទ្ធនៅភ្នំអូឡុងរីឯកងទ័ពរំដោះជាតិនៃយើងមានចំនួនជាង 50,000 នាក់កំពុងតែកាន់កាប់ភូមិសាស្ត្រនៅលើភ្នំអូឡុងចាំងមានព្រៀបដើម្បីតដៃជាមួយពួកកងទ័ពរំដោះទីតាំងភ្នំអូឡុងរងមាំមិនអាចបាយលុកបានទេកត្រារួចហើយសរសេរការឆ្លើយតបរបស់តៃវ៉ាន់មួយសន្លឹកទៀតឈិនជឿសៀនប្រធានខេត្តស្ដីទីនៅអ៊ូណានជម្រាបទៅអង្គភាពតស៊ូទាំងឡាយលោកជាងកាយជាយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះកងទ័ពតស៊ូរបស់ជាតិនិងបកក្នុងការប្រឆាំងពួកកុម្មុយនីសលោកមេតបសមរិកាក្នុងភូមិមនុស្សម្នាក់ក៏គ្មានដែរបានទៅតាមគ្រូសានតឡាយជាមួយខ្ញុំបាទទៅយើងបបនមហូបបានធ្វើរួចហើយប៉ុន្តែមិនទាន់បានហូបចាក់ចេញតែមកខំបបនមហូបបងអូនបានន័យថាពួកគេចាក់ចេញពីផ្ទះពីរថ្ងៃតើហើយប្រហែលជាធានតាប៉ាងបង្ខំឲ្យឡើងលើភ្នំទីហ្នឹងប្រហែលជាអញ្ចឹងទៅយើងអំបញ្ញមិញក្រោយពេលដែលធ្វើការវិភាគរបាយការណ៍របស់លីអ៊ុយថាហើយនឹងក្រុមនយោការរបស់យើងខ្ញុំសូមឯកភាពទាំងស្រុងយោងទៅតាមសភាពជាក់ស្ដែងបងប្អូនប្រជាជនភូមិឡាវជីងគឺពួកចៅព្រៃបង្ខំឲ្យឡើងលើភ្នំអ៊ូឡុងដើម្បីធ្វើជាចំណាប់ខ្មាំងរំខានដល់កិច្ចការរបស់ពួកយើងធានតាប៉ាងហើយនៅខ្លារខិនគឺជាចៅព្រៃដ៏សាហាវរឿងអ្វីក៏ពួកគេហ៊ានធ្វើដែរមែនហើយអ្នកទាំងអស់គ្នាថ្មីថ្មីនេះលោកប្រធានម៉ៅនៅតំបន់អាគ្នេយ៍បានធ្វើរបាយការណ៍មួយស្ដីពីពួកចៅព្រៃបង្កករឿងលោកប្រធានមានប្រសាសន៍ថាស្រុកទាំង21នៅតំបន់សៀងស៊ីបានសម្រាប់មេចៅមេតបក្បត់និងចារកិច្ចជាង 6,000 នាក់ឥឡូវនេះនឹងមានផែនការបោះសម្អាតជាថ្មីម្ដងទៀតថ្នាក់លើយល់ថាភារកិច្ចនេះគឺជាភារកិច្ចចាំបាច់ណាស់មានតែធ្វើអញ្ចឹងទេទើបអាចបណ្ដេញពួកចៅព្រៃចេញពីតំបន់រំដោះរបស់យើងបើមិនជាយើងមិនឲ្យពួកចៅព្រៃទាំងអស់នោះគេចខ្លួនរួចអញ្ចឹងនឹងមានគ្រោះថ្នាក់ដល់ប្រជាជនបាត់បង់ជីវិតប្រជាជនលោកប្រធានម៉ៅពិតជាមានប្រសាសន៍ត្រូវណាស់អស់ចាមែនលោកប្រធានម៉ៅនិយាយត្រង់ត្រូវបងប្អូននៅក្នុងភូមិឡាវជីងត្រូវពួកចៅព្រៃចាប់ឡើងលើភូមិធ្វើជាចំណាប់ខ្មាំងនេះហើយគឺជាភាពសាហាវព្រៃផ្សៃរបស់ពួកចៅភារកិច្ចនេះត្រូវតែមានការប្រុងប្រយ័ត្នជានិច្ចដូច្នេះនៅពេលដែលវាយឡើងទៅលើភូមិអ៊ូឡុងយើងត្រូវរំដោះប្រជាជនការពារប្រជាជនជាចម្បងលោកបងលោកបងធីតាប៉ាងចាប់ខ្លួនបងប្អូនប្រជាជននៅក្នុងភូមិឡាវជីងឡើងលើភូមិអស់ហើយទៅទៅមើលអ្ន
នៅនាងទី4យើងចាប់ពួកគេទាំងអស់គ្នាមកទីនេះអស់ហើយអូអ្នកនាងទី4លោកប្រជាធិបតីមកអស់ហើយលោកមកធ្វើអីខ្ញុំមកមើលមើលតើមានអ្នកណាគួរឲ្យសង្ស័យបន្លំនៅក្នុងនេះទេសំលោកកំរាមអីពួកគេសន្យាថាជាអ្នកជួលដីស្រែរបស់ខ្ញុំយូរឆ្នាំហើយខ្ញុំហ៊ានធានាលោកប្រជាធិបតីបងប្អូនអ្នកស្រុកគឺជាយន្តការពារពួកយើងមិនត្រូវអត់បាយស្លាប់ទេក្នុងមួយថ្ងៃដំឡូងគ្រីមពីពីមិនដាច់ពោះស្លាប់ទេទៅយូរនេះទី4មកលោកទីប្រឹក្សាហឺតើលោកមានអារម្មណ៍យ៉ាងណាលោកម្ចាស់ធានកំពូលភ្នំនៅពីក្រោយមានកំពស់ណាហឺលោកទីប្រឹក្សាហឺកំពុងតែបារម្ភកងទ័ពរំដោះវៃឡង់លើភ្នំមែនទេកំពូលភ្នំមានកំពស់ជាង200ម៉ែត្រទោះជាកងទ័ពរំដោះគឺជាស្វាក៏មិនអាចឡើងបានឆ្ងាយដល់ម្លឹងដែរបើសិនជាមានជាង200ម៉ែត្រខ្ញុំក៏ត្រូវការសាករបស់វាស់វែងដែរលក្ខគឺមួយ2 3 4 5 6 7គ្មាន200ម៉ែត្រទេយ៉ាច្រើនតែ150ម៉ែត្រលោកទីប្រឹក្សាហៅពិតជាជើងអាចមែនទោះជាត្រឹមតែ150ម៉ែត្រក៏អាចទប់ទល់ជាមួយនឹងកងទ័ពរំដោះបានដែរខ្ញុំចង់សួរលោកម្ចាស់ធានតើក្នុងដៃលោកមានក្របបែកដៃចំនួនប៉ុន្មានក្របនៅក្នុងឃ្លាំងព្រមទាំងនៅក្នុងដៃរបស់បងប្អូនយើងសរុបទៅគឺជាង200ក្របអ្នកនាងទី4ខ្ញុំមានយោបល់មួយយើងយកក្របបែកដៃទាំងអស់ប្រគល់ឲ្យបងប្អូនការពារនៅទីនេះ4ទៅ5នាក់គឺទុបទុលកងកំភ្លឹងធំមួយកងមតិយោបាយរបស់លោកទីប្រឹក្សាហើពិតជាអស្ចារ្យណាលោកធានចាត់ការរឿងនេះចុះរឿងនេះណាអ្នកនាងទី4មិនបាច់បខំលោកម្ចាស់ធានទេពេលដែលចែកក្របម្នាក់ម្នាក់សមាជិកណាបើសិនជាដកមកវិញនោះប្រកាសជាមិនសប្បាយចិត្តទេលោកទីប្រឹក្សាពិតជាយល់ចិត្តគេមែនក្របនៅក្នុងដៃបងប្អូនយើងគឺជាអាយុជីវិតរបស់ពួកគេលោកម្ចាស់ធានរឿងនេះមិនឲ្យលោកលំបាករឿងក្របរំសេវខ្ញុំហើសាតចេញមុខយ៉ាងមិនដែរប្រសើរណាស់លោកម្ចាស់ធានអញ្ចឹងចាស់បាទលោកមេតំនៅខាងឆ្វេងចន្លងភ្នំដូចជាមានក្របបែកផ្ទុះនៅទីនោះហេតុអីមិនទៅចិញ្ចឹមតោះទៅមើលបាទអលឺឡាអេលោកមេតំទៅមើលនេះគឺជារណ្ដៅជាកន្លែងដែលក្របបែកផ្ទុះហើយក្របបែកកាប់ចុះហេក
្របបាញ់នេះដូចជាមិនសូវស្រួលទំនួនក៏មិនដូចគ្នាដែរហេនេះជាស្អីនោះអសានយើងពិតជាមិនស្មានថាលោកប្រាវិធីនេះផ្ដោតដំណឹងឲ្យយើងសោះមានអីទេមានអីទេបានហើយទៅយើងលបងខ្ញុំយកមកដល់ហើយនៅក្នុងឃ្លាំងហើយនៅក្នុងដៃបងប្អូនយើងខ្ញុំយកមកអស់ហើយឯងឆាប់ទៅប្រចាំការភ្លាមទៅកុំឲ្យអ្នកណាចូលមកអសោះតាមចំណាយរបស់ត្រីវិស័យខ្ញុំបានគូផែនទីនៃរងភូមិត្រជាកម្មពួកយើងនាំគ្នាមើលមើលនេះគឺជារងភូមិត្រជាកម្មហើយនេះគឺជាដីរៀមហើយនៅលើរងភូមិត្រជាកម្មមានច្រកមួយហៅថាបំពង់កោះត្រជាកម្មហើយទៅមុខបន្តិចទៀតរងភូមិកាន់តែធំហៅថាមកអួយមេឃាហើយប្រជាជនដែលពួកគេចាប់ខ្លួនទៅនោះគឺត្រូវពួកវាបញ្ជូនទៅមកអួយមេឃានេះហើយហើយនេះគឺជាស្ថានភាពទាំងមូលនៃភូមិត្រជាកម្មពួកយើងត្រូវចាំរហូតមកទល់ពេលនេះពួកចៅប្រេងនៅតែការពារទីតាំងនេះដោយពួកវាមិននឹកស្មានថាយើងមិនអត់ចំហរបស់ពួកវាទេសួយអញជួយបំពេញបន្តិចទៅទីនេះមាន24នាក់16នាក់នៅរូងភ្នំ4នាក់នៅខាងក្រៅ2នាក់ទៀតនៅបង្អួចមេឃាលោកបច្ចាផាងហើសានបានប្រមូលក្របបែកដៃនៅក្នុងឃ្លាំងនៅបងប្អូនយកទៅអស់ហើយលោកអូនពួកឯងទាំងពីរអ្នកនៅចាំខាងក្រៅរូងភ្នំនៅពេលដែលទីប្រឹក្សាហើយចេញពីរូងភ្នំបើគេកាន់កន្ត្រកអាចជួយយកកន្ត្រកឲ្យគេហើយចាត់ចែងក្របបែកគេផងបានបានណែលោកម្ចាស់លោកម្ចាស់នៅតែមិនទុកចិត្តហើសានមែនទេមិនមែនជារឿងជឿឬមិនជឿទេនេះគឺជាកលៃរបស់យើងវាគឺជាឱកាសល្អហើយដូច្នេះហើយយើងត្រូវតែឲ្យកូនចៅរបស់យើងជាអ្នកចាត់ការល្បងបងប្អូនយើងមកហើយល្អលោកទីប្រឹក្សាហេអរគុណហើយពួកឯងជួយយកទៅខាងក្រៅផងប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងណាបាទខ្ញុំដឹងហើយបងសាមអូយឡើងទៅអាមិនគួរណាប្រើមនុស្សឃ្លានយ៉ាងនេះបាយរាល់ថ្ងៃមិនដែលទៀងមករស់នៅពិបាកវេទនាណាស់មើលចុះពួកគេស៊ីឆ្អែតផឹកឆ្អែតអ្វីដែលពួកគេស៊ីសល់ទើបគេយកមកឲ្យពួកយើងដូចជាហួសហេតុពេកហើយហេចោលមកសៀតមែនហេនេះគឺជាវាសនាណាស៊ីម
ធ្វើអីនឹងទៅទៅមានហេចាំជិះផ្ទះប្រាស់មែននៅចាំពួកយើងដែរថ្មនេះទៅហើយទើបយកបាយយកមកពួកយើងហេអាចោលម៉ាស៊ីនអាយធ្វើឲ្យកពប់អស់ទៅហើយតែយកបាស្អីស៊ីហើយកប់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 សម្រាប់កប់សម្រាប់ខ្ញុំកប់កប់សម្រាប់ខ្ញុំលោកកប់សម្រាប់ខ្ញុំកប់សម្រាប់ខ្ញុំសម្រាប់ពួកខ្ញុំខ្ញុំសុំមកកប់សម្រាប់យកទៅអីធានតាប៉ាងចង្រៃអាយនឹងស្លាប់យ៉ាងវេទនាធានតាប៉ាងអាយគួរតែចន់នរកហើយអាយគួរតែទទួលកម្មពៀហេឡំឈៀនឡំមើលមើលស្អីធ្លាក់មកប្រខាន់លើគឺធ្លាក់មកតាមមកអួយមីខាមានរឿងអីកើតឡើងតាពួកគេជាណាទៅត្រូវពួកគេជាណាទៅហេបងប្អូនទាំងអស់គ្នាកុំខ្លាចណាកុំខ្លាចពួកខ្ញុំគឺជាកងតបរំដោះពួកខ្ញុំមកជួយបងប្អូនទាំងអស់គ្នាហើយអស់ទៅហើយអ្នកទាំងអស់គ្នាអ្នកណាគឺជាលោកអមឈៀនគឺខ្ញុំលោកអមឈៀនខ្ញុំបានទទួលដំណឹងពីហើយសានឥឡូវនេះខ្ញុំមកជួយអ្នកទាំងអស់គ្នាហើយលោកម្ចាស់ទីប្រឹក្សាហើយកក្របបែកដៃចែកជូនបងប្អូនអស់ទៅហើយបងប្អូនរាប់ហើយមួយក្របក៏មិនខ្វះដែរយើងដឹងហើយលោកម្ចាស់លោកម្ចាស់និយាយថាកន្លែងនេះគ្មានគ្រោះថ្នាក់អីទេមែនទេប្រកាសហើយមិនដែលមានអ្នកណាវាយចូលមកទីនេះបានទេលោកម្ចាស់ធ្វើយ៉ាងនេះគឺដើម្បីត្រៀមខ្លួនរួចមែនទេធ្វើឲ្យក៏ដោយត្រូវតែគិតឲ្យគ្រប់ជ្រុងជ្រោយគ្រោះថ្នាក់ចំពោះមុខយើងមិនខ្លាចទេខ្លាចគ្រោះថ្នាក់ដែលចែកបាននៅក្នុងប្រអប់នេះគឺជាជីវិតរបស់យើងឲ្យតែជីវិតនៅក្នុងដៃរបស់ពួកយើងវាគឺជារឿងយើងខ្លួនឯងតើអ្នកមានការអីទេអោះទូរលេខផ្ញើពីតៃវ៉ាន់អ្នកនេះទី4អញ្ជើញលោកម្ចាស់ទៅជួបយើងសង្ឃឹមថាជាដំណឹងល្អទៅចុះអ្នកនេះទី4ការឆ្លើយតបពីតៃវ៉ាន់អ្នកទាំងអស់គ្នាខ្ញុំបានផ្ញើសារទៅតៃវ៉ាន់មួយច្បាប់ខ្លឹមសារគឺកងទ័ពកុម្មុយនីសកំពុងតែឡោមព័ទ្ធជើងភ្នំអូឡុងដូច្នេះថ្មីថ្មីនេះនឹងធ្វើការវាយលុកតំបន់អូឡុងទៀតផងកងទ័ពរំដោះជាតិនៅសាំងស៊ីប្រមូលកម្លាំងទាំងប្រជាជនចំនួនជាង 50,000 នាក់ប្រជុំនៅភ្នំអូឡុងយុទ្ធជនតទល់ជាមួយកងទ័ពក្រហមយ៉ាងស្វិតស្វាញទីតាំងនៅភ្នំអូឡុងមានភាពរឹងមាំខ្លាំងក្លាមួយនេះគឺការឆ្លើយតបរបស់តៃវ៉ាន់
ប្រធានស្ដីទីនៅខេត្តអូណានឈិនជឿសៀនជម្រាបមកលោកមេតបទាំងឡាយលោកប្រធានាធិបតីជើងកាជាតយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះកងទ័ពជាតិធ្វើការប្រឆាំងនឹងកងទ័ពកុម្មុយនីសយ៉ាងខ្លាំងក្លាពេលដែលអាកាសកំណត់មកដល់យន្តហោះនឹងដឹកក្របបាយសម្ភារៈប្រើប្រាស់ផ្ដល់ជូនអស់លោកមន្ត្រីទាំងឡាយទៀតសូមអញ្ញអ្នកទាំងអស់គ្នារួមកម្លាំងផ្ទៃក្នុងតាំងចិត្តក្លាហានពីលេខាធិការថ្នាក់មជ្ឈិមម៉ៅយិនហ្វុងលោកម្ចាស់លោកម្ចាស់ចកែភ្នំខាងនោះដូចជាឃើញកោតបរំដោះទៅមើលមើលស្រីសាហេហេធ្វើស្អីនឹងអីយ៉ាបាត់ជាស្អាតណាស់អីនឹងលោកទីប្រឹក្សាហើហេអ្នកនាងទី4សំទោសហេតុអីបានចាឲ្យគេចូលមកគេចង់ស្រឡាញ់ខ្ញុំហេលោកមិនចាំទៅពីមើលចុះទូកងតោរបស់មកហើយអេកុំបាញ់សន្សំសំចៃគ្រប់មើលទៅកម្លាំងប៉ុណ្្នឹងមានតែមួយខោខ្ញុំយល់ថាកងតោរំដោះគេចង់ប្រើល្បិចថ្មីមិនខុសពីសម័យរដ្ឋាភិបាលឆ្នាំទី36ក្នុងការបោះសម្អាតពួកចោរព្រៃទេកាលពីសាធារណរដ្ឋឆ្នាំទី36កម្លាំងពួកវាមានចំនួន300ទៅ400នាក់ពួកគេឡំពត់ភ្នំអូឡុងរយៈពេល3ខែទីបំផុតគឺយ៉ាងណាទីបំផុតគឺវល់ត្រឡប់ទៅវិញដល់ដែរពួកគេចង់ឡំពត់ពួកយើងឡំពត់ចុះពួកវាមិននឹកស្មានថាលោកម្ចាស់មានល្បិចខ្ពស់យ៉ាងនេះស្បៀងមានគ្រប់3ឆ្នាំលៀងជឺមកណៃបាទមានដំណឹងល្អចាំដឹងគ្នារបស់យកមកឲ្យមែនទេມັນត្រឹមតែប៉ុណ្្នឹងឯងនៅចាំតិចអាឡុងនាំយកម៉ាស៊ីនបញ្ចាំងកុនមួយគ្រឿងមកទៀតម៉ាស៊ីនបញ្ចាំងកុនណាខ្ញុំនៅចាំម៉ាស៊ីនបញ្ចាំងកុនបណ្ដាលធ្វើឲ្យអស់ថ្មក្នុងវិទ្យុតាក់តងតែអ្នកនាងទី4បែរជានិយាយខកថាមានសារផ្ញើពីតៃវ៉ាន់មកហើយនឹងមានយន្តហោះដឹកក្របបែកមកតាមពិតគេខកពួកចៅព្រៃតែប៉ុណ្ណោះយើងនឹងយកដំណឹងនេះទៅប្រាប់ខ្លារខិននឹងធាតតាបានយ៉ាងមិនថាហើយពួកគេកំពុងតែជីកលៀនថាំងលោកប៉ាវកុំអារម្មណ៍កងទ័ពរំដោះឆ្លងមកមិនរួចនោះទេលុះត្រាតែពួកគេដោះស្លាប់ខ្ញុំដឹងថាពួកគេមកមិនរួចតែរឿងដែលយើងបារម្ភគឺយើងឃើញថាពួកគេបិទច្រកទាំងអស់បើយន្តហោះទម្លាក់ក្របបែកមកដល់ទម្លាក់ច្រឡំទីតាំងឲ្យទៅពួកកងទ័ពរំដោះដល់ពេលនោះយើងប្រកាសជីវិវធំហើយតាមពិតខ្ញុំចង់និយាយប្រាប់លោកយន្តហោះមិនទម្លាក់សម្ភារៈឲ្យយើងទៀតទេហាទូរលេខតៃវ៉ាន់បាននិយាយថាទូរលេខស្អីទៅប
មិនបានជាលោកដឹងហេបុគ្គលិករបស់អ្នកនាងទី4ពេលនៅលើដើមទ្រូងខ្ញុំជាអ្នកនិយាយប្រាប់ខ្ញុំដោយផ្ទាល់មកអញ្ចឹងយើងការពារភ្នំអូឡុងរបៀបណាគ្មានក្របគ្មានរំសេវបានស្អីមកតបដៃយកល្អឆាប់រីកាទៅមេវិជាការធំទៅមានតែអ្នកនាងទី4ទេដឹងថាមេវិជាការធំនៅឯណាខ្ញុំសួរនាងច្រើនលើកដែរតែនាងមិនប្រាប់នោះគឺមកពីបងប៉ាវមិនទាន់បញ្ចេញហត្ថរិទ្ធមនុស្សស្រីគឺត្រូវតែលួងលោកគេពាក្យក្នុងចិត្តយ៉ាងណាក៏យកមកនិយាយប្រាប់លោកដែរថាម៉េចខ្លាំងខ្លាយកុំឲ្យបងប្អូនលឺឲ្យសោះជីកវៀងបាក់ទឹកចិត្តក៏ទោះហើយលោកម្ចាស់ធានយើងទាំងពីរពីមុនធ្លាប់មានដំណោះច្រើនមែនតែទោះជាយ៉ាងណានោះគឺជារឿងនៅក្នុងតំបន់ភ្នំអូឡុងគ្នាឯងទេចំពោះអ្នកក្រៅពួកយើងគួរតែប្រយ័ត្នប្រយែងបន្តិចទៅអ្នកនាងទី4កំពុងតរៀបចំលោកបិចគួរឲ្យសរសើរដែលគេស្មោះត្រង់ចំពោះបកហើយនឹងជាតិបើសិនជាម្នាក់ម្នាក់តស៊ូដូចជានាងអញ្ចឹងដីគោក៏មិនបាត់បង់យ៉ាងនេះដែរហេទោះជាយ៉ាងនេះក៏ដោយក៏ប៉ុន្តែបើសិនជាគ្មានក្របយើងគិតយ៉ាងម៉េចបើសិនជាគ្មានក្របអញ្ចឹងទម្លាក់ដុំថ្មទៅបើសិនជាកងតបរដោះឡើងមកយើងនៅបាត់ច្រកហើយពួកយើងលេងមាសទៅហេតុអីទៅផ្អល់មីផ្អល់ដីលោតពីលើភ្នំលោតពីលើភ្នំបងប៉ាជារៀងរាល់ជប់ខ្ញុំពាក់អាវប៉ូលីសនៅដើមទ្រូងខ្ញុំដូចជាមានអារម្មណ៍ត្រេកអរខ្លាំងណាស់បើសិនជាគ្មានរូបនេះទេមិនដឹងថាតស៊ូទៅមុខនោះយ៉ាងម៉េចទេចាំម៉េចកងតោរំដោះមកដល់បងខ្លាចទេខ្ញុំមិនខ្លាចកងតោរំដោះទេខ្លាចតែនាងវិញខ្លាចខ្ញុំខ្លាចនាងមានការលំបាកហាមាត់មកជួយទុកនៅក្នុងចិត្តវិញបងបានន័យថាម៉េចតៃវ៉ាន់មិនបានផ្ញើទូរលេខមកយើងទេហើយនាងក៏មិនបានផ្ញើទូរលេខទៅតៃវ៉ាន់ដែរតាមែនទេហេតុអីបងដឹងតាមែនឬក៏មិនមែនមែនខ្ញុំក៏ដឹងពីសណ្ឋានចិត្តរបស់នាងដែរចង់លើកទឹកចិត្តកងតបភ្នំអូឡុងជានិច្ចតែមិនគួរលាក់ទាំងខ្ញុំទេហេតុអីបានជាបងដឹងប្រាប់នាងទៅពេលដែលខ្ញុំអប់នាងម្ដងម្ដងខ្ញុំឮសូរបេះដូងនាងនោះខ្ញុំដឹងថាក្នុងចិត្តនាងមានអាថ៌កំបាំងមិនថាមានការលំបាកយ៉ាងណាក៏ដោយក៏ខ្ញុំស្លាប់រស់ជាមួយនឹងនាងដែរThank you.
ូលបាំងតាមមកឥឡូវតាមមកពួកយើងចាប់រកកន្លែងលាក់ខ្លួនបាទបាទតែលឺឡើងឥឡូវឥឡូវលឺឡើងលឺឡើងឥឡូវជប់ពួកយើងចាប់រកកន្លែងលាក់ខ្លួនភ្លាមបាទតែយើងបានហើយគ្មានអីទេចាប់ត្រីកាទៅក្រុមឈ្មោះរបស់យើងបានមកដល់ទីតាំងដែលបានកំណត់ហើយបាទទៅយើងបងប្អូនយើងឆាប់ឡើងទៅឡើងអើលឺមានរឿងអីនោះសំឡេងវាយពីវាយកតរបស់វាយពីខាងក្រោយមកហើយលៀកជឺទៅមើលអើបងយើងឆាប់ទៅមើលលឿនឡើងលឿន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 មានរឿងអីដូចជាកង់តប់របស់មិនដល់ហើយគាត់យ៉ាងម៉េចទៅមិនអីទេមានបងនៅអូនសំឡេងអ្នកណាហ៊ានមករំខានអូនបងនឹងសម្រាប់គេចោលភ្លាមបងប៉ាប្រយ័ត្នប្រយែងណាលោកម្ចាស់លោកម្ចាស់មានរឿងអីកងតបដោះបីសម្រោចចូលបោះហើយកំតាក់ស្លុតកងតបរំដោះឡើងមកមិនរួចទេប្រកាសជាប្រជាជនមកកោរឿងតែចាត់ការពួកម្ចាស់លឿនឡើងឡើងអលឿនឡើងទៅលឿនអលឿនអលឿនត្របាញ់អត់ទូបាញ់លោកមិនតបទីនេះបាញ់ខ្លាំងណាស់ដល់ថយអនុវត្តខាងការទី2បាទមកតាមខ្ញុំយ៉ាប់មិនដែរពួកគេកាន់កាប់បំពង់កោតិចកម្មកំពុងតែបាញ់ចេញពីក្នុងតែមិនជាខ្លាំងទេបងប្អូនទុកទួលបានហេតុអីកាលាមករួចគេដុសស្លាប់មែនទេគេមិនមែនដកស្លាមទេតាមការស្មានក្នុងចំណោមប្រជាជនភូមិឡាវជីងមានបន្លំជាកងតបរំដោះធានតាប៉ាងអាចង្រៃនេះមិនបានឆែកឆេរប្រជាជនទាំងនោះសោះខំមកយ៉ាងម៉េចដែរពួកវាវាយលុកមួយសន្ទុះឥឡូវនេះស្ងាត់ទៅវិញក្នុងរូបភ្នំនេះប្រហែលជាគ្មានគ្រោះថ្នាក់អីទេក
ងទ័ពរំដោះហេតុអីស្រាប់តែមកចាត់ការពួកយើងនោះដូចជារូងភ្នំសត្វប្រជាតែពេលនោះគេនឹងយកភ្លើងមកដុតពួកយើងមិនអីទេរូងភ្នំតិចកម្មមិនដូចរូងភ្នំប្រជាទេទោះជាពួកគេមានអកលមានប្រេងដុតជុំវិញរូងភ្នំភ្លើងនោះក៏មិនអាចដុតមកលើបានដែរទោះជាឆេះដល់លើក៏មិនអាចចូលក្នុងរូងភ្នំបានព្រោះថាអណ្ដាតភ្លើងមិនអាចរៀលដាល់ដល់រូងភ្នំបានលោកម្ចាស់នៅមករូងមានមនុស្សមើលទៅប្រហែលជាមិនស្រួលហើយទៅយើងហ៎បងប្អូនហ្នឹងបានកងតបរំដោះកាន់កាប់កំពូលភ្នំនោះប្រកាសជាគ្រោះថ្នាក់ធំយើងត្រូវតែនាំបងប្អូនវាយពីក្រោយវិញតាមបិទដណ្ដើមកំពូលភ្នំបើមិនអញ្ចឹងគេឈលលើក្បាលយើងបាត់ជើងទូចពីលើក៏លេចយើងស្លាប់ដែរអឡងប្រមូលបងប្អូនយើងទៅរំភ្នំនៅខាងនោះលោកមិនតាន់ពួកវាដកចដាហើយខាងក្រោមឡើងមកមិនរួចខាងលើចុះទៅមិនបានពួកគេឡើងមកប្រមាណពួកយើងទៅតែចុះទៅវិញពួកគួយយកក្របាច់មកលោកមិនតាន់ខ្ញុំចង់ក្នុងខ្លួនរួចហើយពួកគួយកុំបារម្ភអីលោកមិនតាន់ពួកគួយប្រយ័ត្នណាយ៉ាងម៉េចនឹងធានតាប៉ាងនៅឯណាអំអញមិញជួបគេនៅបាត់រូងតែមិនដឹងថាបាត់តាណាទៀតហើយឥឡូវនេះយើងទៅតាមរកធានតាប៉ាងតាមរកគេធ្វើអីក្នុងពេលនេះនៅជាមួយគេគ្មានគ្រោះថ្នាក់អ្វីទេនាងមិនជឿខ្ញុំទេមិនមែនខ្ញុំមិនជឿបងទេមិននឹងលោកប៉ាចេញដំណើរគាត់ធ្លាប់ប្រាប់ខ្ញុំថាបើសិនជាកងតោរំដោះបាត់រូងភ្នំចិត្តអស់ហើយនោះត្រូវទៅតាមគេនាងនិយាយនេះតែខ្ញុំពីកំភ្លៀងវាល្អជាងចាំម៉េចនឹងសត្រូវនៅចំពោះមុខបានជាកូនប្រុសត្រូវយកកំបិតទល់នឹងកំបិតកំភ្លើងទល់នឹងកំភ្លើងចាក់កាប់គ្នាទៅចាញ់ឈ្នះគឺជារឿងវាសនាបើសិនជាឲ្យយើងតាមពីក្រោយគូធានតាប៉ាងគេជាជនកំសាកជាគំរូមនុស្សស្រីបងជាអ្នកយល់ព្រមនឹងខ្ញុំនៅជាមួយខ្ញុំអស់ផ្លេចខែមែនទេបងប៉ាខ្ញុំដឹងថាបងជាមនុស្សក្លាហានឥឡូវនេះខ្ញុំបាយពីបងមិនបានបងក៏មិនអាចអត់ខ្ញុំដែរបងប៉ាសូមស្បាត់ជាមួយខ្ញុំបានទេស្បាត់អីទៅជាតាំងពីដឹងច្បាស់ណាស់យើងប្រហែលជារួមបានយូរទេយើងមិនដឹងថាបន្ទាប់មកមានរឿងអ្វីកើតឡើងទេប៉ុន្តែបងត្រូវសន្យានឹងខ្ញុំមិនថាស្លាប់ឬរស់ពួកយើងត្រូវនៅជាមួយគ្នាមិនបែកគ្នានោះទេបងយល់ដែរទេខ្ញុំយល់ព្រមនឹងនាងទោះជាភ្នំរលាយខ្ញុំខ្លារខិនក៏នៅជាមួយនឹងអ្នកនាងទី4ដែរស្លាប់រស់តាមនាងអរគុណហើយបងប៉ានៅពេលដែលខ្ញុំអស់សង្ឃឹមបងធ្វើខ្ញុំមានសង្ឃឹមសាជាថ្មីឯនៅនេះខ្ញុំគ្មានការស្ដាយក្រោយទេបើសិនជាខ្ញុំស្លាប់នៅក្នុងចលងភ្នំនេះឲ្យតែមានបងនៅក្បែរខ្ញុំខ្ញុំពិតជារីករាយខ្លាំងណាស់ខ្ញុំមិនចង់បានអ្វីទៀតទេពិតមែនណានាងពិតជាទេពអសរដែលមកពីឋានលើខ្ញុំខ្លារខិនមិនមែនជាមនុស្សអស្ចារ្យប៉ុន្តែមាននាងនៅក្បែរខ្ញុំនេះហើយជាសំណាងល្អបំផុតសម្រាប់ខ្ញុំខ្លារខិនហើយនាងក៏ជាសំណាងល្អរបស់ខ្ញុំដែរសំណាងល្អដ៏ធំបំផុតសំណាងល្អរបស់ខ្ញុំអាយមានមនុស្សចូលមកពីលើភ្នំពួកយើងបាញ់ទៅអា
ហ្វូគួយហ្វូគួយហ្វូគួយអមយេសម្រុកចូលចូលអីឡាងអលឿនណាស៊ីមគប់ស្បាល់គប់ស្បាល់ណាស៊ីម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 លោកហាអ្នកនាងទី4នៅតែនាងទី4កំពុងផ្ញើតួលេខអ្នកណាក៏អាចចូលបានដែរលោកហាសូមលោកចាំនៅខាងក្រៅទៅសូមជម្រាបទៅអ្នកនាងទី4សភាពការគ្រោះថ្នាក់ខ្លាំងណាស់ឆាប់ប្រជុំជាបន្ទាន់តើបីរោគវិធីដោះស្រាយខ្ញុំទៅអញ្ជើញលោកប៉ៅហើយនិងលោកធានមកកាន់ទីចា លេខជឺខាងក្នុងយ៉ាងមិនទៅហើយឯណាលោកមិនតបលាវមកហើយលោកមិនតបលេខជឺអរគុណឯហើយឯណាហើយសានៅខាងក្រៅជប់សិនហើយសិនអេហើយសិនខ្លាកំណាចប្រសិនណាពួកយើងទៅពីបានជួបគ្នាទៀតហើយពេលនេះសៀវគួរទៅបញ្ជូនទៅសាលាយោធាដើម្បីរៀនសូត្រហើយខ្លាកំណាចយើងជឿជាក់លើថ្នាក់លើយើងជឿជាក់លើពួកឯងអូទៅហើយអ្នកនាងទី4ហ្នឹងណាមកតាមលោកហើខ្ញុំតាមប្រលោកបញ្ចាប៉ាមិនឃើញទេហើយកងតរំដោះហេយហេយហេកងតរំដោះទៅយើងលោកម្ចាស់លោកម្ចាស់ពួកគាត់មកហើយពួកគាត់មកហើយនេះនាងលោកធានពួកយើងមកហើយមិនចាំមិននិយាយច្រើនទេចូលតាមចោតសម្ដេចនោះព្រៀងទៅចាមកមកមកឲ្យលឿនលោកធានតើតាណានឹងនៅខាងក្រោមវិលចុះវិលឡើងទីដឹងលោកដូចជាមើលស្រាលលោកតាខ្ញុំពេកហើយសម្ដេចជវងឆេងពីគាត់ដំណាំយករុងភ្នំនេះក៏ចាប់ផ្ដើមជីករុននេះរយៈពេល30ឆ្នាំហើយចម្ងាយរបស់ច្រកសម្ងាត់នេះគឺ5យោនៅនេះទី4នេះតែចាប់ខ្លួនហើយលោកម្ចាស់លោកម្ចាស់លោកម្ចាស់មានជនបង្កប់អ្នកបង្កប់តើអ្នកណាទៅលោកទីប្រឹក្សាហើយគឺជាជនបង្កប់មានយ៉ាងទីក្របបាយដៃដែលបងប្អូនរបស់យើងប្រើនោះពេលគប់ទៅអត់ផ្ទុះទេឥឡូវនេះបងប្អូនយើងភ័យច្រើនគឺត្រូវពួកគេចាប់ខ្លួនអស់ទៅហើយយើងចាញ់បោកគេហើយហេតុនេះហើយបានជាពួកវាវាយសម្រុកចូលមកលឿនយ៉ាងនេះតាមពិតគឺហឺសានយើងមិនសុខចិត្តទេបាត់តាណាហឺសានខកអ្នកដល់តែបានតែមិនគួរមកខកយើងខ្លារខិនយើងទៅសម្រាប់គេចោលលោកប៉ាតាំងចិត្តឲ្យស្ងប់បើសិនជាពេលនេះលោកទៅវិញមិនអាចរត់តាណារួចទេក្នុងនាមជាកូនប្រុសសក់ចិត្តស្លាប់តែមិនអាចឲ្យគេមើងងាយគេធ្វើបាបយើងជ្រុលពេកហើយយើងទៅសម្រាប់វាចោលបងប៉ះចូលរវល់ខ្ញុំហើយទេខ្ញុំសន្យានឹងនាងខ្ញុំនឹងត្រឡប់មកវិញទៅយើងប
៉ប៉ាវិបោហើយហាសានអាយណៃណាយ៉ាងណៃណាបងប៉ាវពេលនេះស្លាប់ទៅហាសានយើងទុកអញជាបងប្អូនអញបែរជាក្បត់យើងខ្លារខិនឆាប់ភ្ញាក់រលឹកទៅយើងនៅតែជាបងប្អូនដូចគ្នាដដែលណានាងឆាប់រត់ទៅហេលោកធានមិនបានទេកុំទៅចាស់លោកប៉ាអីបានទេបើអញ្ចឹងតើនាងចង់ធ្វើយ៉ាងម៉េចពួកយើងឆាប់ទៅជួយគាត់ព្រៀនតើពេលនេះកងតបរបស់គេកាន់កាប់ព្រំអ៊ូឡុងទាំងសងទៅហើយទាំងក្នុងតកៅសុទ្ធតែជាកងតបរបស់គេបើមិនជាពួកយើងទៅវិញគឺត្រូវស្លាប់ឆាប់រត់ទៅហេលោកធានខៀបសំបោះលោកណាលុះត្រាតើលុះត្រាយ៉ាងម៉េចលោកនិយាយទៅនៅក្នុងដៃឪពុកនាងមានរបស់មានតម្លៃដែលយកចេញពីភ្នំបត្រាទី3ចៃមកឲ្យខ្ញុំពាក់កណ្ដាលបានខ្ញុំយកព្រមមនុស្សស្លាប់ព្រោះតែប្រាក់ចាំងាប់ព្រោះតែចំណីបានអ្នកនាងទី4និយាយពាក្យមួយម៉ាត់នេះខ្ញុំធានតាប៉ាំងដាច់ខាត់ទៅតែជួយលោកមេការហៅស៊ឺបាទពួកឯងប្រចាំការនៅទីនេះនៅសល់ប្រមាណមកតាមយើងបាទតោះគ្នាឲ្យឆាប់ឡើងឆាប់ឡើងលឿនអីគេសុទ្ធតែខ្មោចធៀនក៏ចាំម៉េចពួកអរតនាមរុយទេឆាប់សារភាពចុះចាញ់ភ្លាមឪពុករបស់នាងពិតជាស្មាត់មកខុសមែនប្រគល់នាងឲ្យឈិនតប៉ាខ្ញុំល្អចាំខ្ញុំអញ្ជើញធ្វើដៃឲ្យមើលចុះទៅយើងអាចំសិននេះលោកម្ចាស់ធានមិននឹកស្មានថាលោកម្ចាស់មានល្បិចបែបនេះអរគុណហើយកុំអរគុណខ្ញុំអីអរគុណអ្នកនាងទី4ទៅអ្នកនាងទី4ជឿទេមិនអីទេបើចង់ស្នេហាគ្នាត្រូវគិតពីអាយុជីវិតផងតើយើងចាកាប់ពិតធានតាប៉ាមិនចောက်ស្ងាត់មួយផ្សេងទៀតបើសិនពេលនេះពួកយើងចាប់ផ្លូវគ្នាដល់រត់ទៅបាទទៅយើងបាទទៅយើង
ទៅយើអលឡងឆាប់រត់ទៅបានតតតតប្រយ័ត្នប្រយ័ត្នតិចនេះនេះប្រយ័ត្នតិចសាកសពរបស់ពួកកុម្មុយនីតើតើឆាប់ណាជួយសិនម្នាក់នេះប្រកាសជាស្ពីក្រប3ទម្លាក់ពីលើភូមិទៅជាកម្មហើយនេះគឺជាអ្នកក្លាហានរបស់កងទ័ពរំដោះមានរឿងឯកងទ័ពរំដោះទុកវាចោលនៅទីនេះលោកធានលោកម៉ានីថាម៉េចលោកចង់វាយបោកវាយបោកវាយបោកនៅទីនេះហេយើងគ្រាន់តែចង់វាយបោកបន្តិចបន្តួចតែប៉ុណ្ណោះល្អណាស់លោកធានលោកពិតជាក្លាហានមើលទៅលីវអ៊ីថាងនិងហាសានប្រកាសជាមកទីនេះដោយផ្ទាល់ពួកគេមិននឹកស្មានទេថាពួកយើងមិនរត់បែរជាបង្កប់នៅទីនេះទៅវិញបងប្អូនយើងបាទយកសាកសពគេចេញពីទីនេះទៅបាទទៅយើងបងប្អូនទាំងអស់គ្នានាំគ្នាសម្រាប់បន្តិចសិនទៅពួកយើងនឹងទៅធ្វើចំណាត់ដើម្បីជូនបងប្អូនត្រឡប់ទៅភូមិវិញបាទបាទបាទអរគុណសម្រាប់សិនទៅអរគុណចាំជឿអរគុណសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត